ស្ដីកជនជាទីមេត្រីសូមស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News នៅក្នុងនេះផងដែរសូមលោកអ្នកបងប្អូនអារម្មណ៍មកតាមដានរីករាយទស្សនាជាមួយនឹងព័ត៌មានសិល្បៈមួយទៀតគឺយើងលើកយកបែបពន់ទៅនឹងតារាសម្ដែងប្រុសគឺលោកបុតសារាវុធត្រូវបានគេដឹងថាប្រជាប្រិយភាពរបស់លោកហាក់មានសន្ទុះឡើងខ្លាំងខណៈដែលចេញទៅក្រៅម្ដងម្កាលមាន Fan រួមឡើងចិត្តស្ទើរតែដកដង្ហើមមិនរួចទៅហើយទស្សនិកជនដែលនិយមតាមដានរឿងរ៉ាវតារានិងជាអ្នកគ្រប់គ្រងតារានៅក្នុងស្រុកប្រកាសជាស្គាល់លោកប៊ុនសារាវុធច្បាស់ណាស់ខណៈមួយរយៈចុងក្រោយនេះលោកហាក់មានប្រជាប្រិយភាពនិងមានទស្សនិកជនស្គាល់ច្រើនអ្វីដែលធ្វើឲ្យទស្សនិកជនស្គាល់លោកកាន់តែច្រើននោះគឺតាមរយៈសម្ដែងនៅក្នុង MV បទចម្រៀងថ្មីរបស់កញ្ញាសួរវីសាដែលមានចំណងជើងថាកំដរខ្ញុំបន្តិចបានទេជាការចាប់អារម្មណ៍ថ្មីនេះលោកប៊ុនសារាវុធត្រូវបានគេសង្កេតឃើញថាមានទស្សនិកជនចោមរោមស្ទើរដកដង្ហើមមិនរួចពេលចេញទៅក្រៅម្ដងជាការកត់សម្គាល់បែបនេះធ្វើឡើងបន្ទាប់ពីពេលថ្មីនេះមានវីដេអូមួយដែលត្រូវបានអ្នកលេងបណ្ដាញសង្គមធ្វើការចែករំលែកយ៉ាងប្រងព្រឹត្តដែលបង្ហាញពីសកម្មភាព Fan របស់តារាសម្ដែងប្រុសលោកប៊ុតសារាវុធសំថតជាមួយជាច្រើនអ្នកជាមួយនឹងសកម្មភាពបែបនេះបានបញ្ជាក់យ៉ាងច្បាស់ថាប្រជាប្រិយភាពរបស់តារាប្រុសរូបសង្ហាប៊ុតសារាវុធកាន់តែល្បីពីមួយថ្ងៃទៅមួយថ្ងៃតែម្ដង